ខ្ញុំអត់នឹកស្មានថាបងប្អូនប្រជាប្រដ្ឋខ្មែរយើងដែលជាអ្នកលេងតាមបណ្ដាញសង្គមចូលចិត្តការជេរប្រមាថគ្នាចូលចិត្តបចោលគ្នាបាទចូលចិត្តឌីលដល់ម៉ែឲ្យគេចឹងទេខ្ញុំអត់នឹកស្មានថាសិលធម៌នៃការលេងតាមបណ្ដាញសង្គមរបស់បងប្អូនបានធ្លាក់ចុះយ៉ាងសាហាវបែបនេះទេខ្ញុំអត់ដែរដឹងមែននិយាយត្រង់ហ្មងបាទកន្លងមកអត់ដែរជួបប្រទេសខ្លួនឯងឥឡូវនេះទើបតែជួបប្រទេសថ្ងៃមុនខ្ញុំបានចេញឃ្លីបវីដេអូមួយដែលបងសក់លឿងនៅកូរ៉េបាទអាចារ្យហ្វីក៏បានប្រៀបធៀបពីអធិរាជមហាសាច់ដែលដាច់បាយ2ថ្ងៃហើយហើយគ្មានបាក់ណាជួយទេបាទអញ្ចឹងអាចារ្យហ្វីក៏ថាមិនក៏ថានឹងហើយណាខំជួយបាក់ជួយអីហ៎នៅពេលដែលដាច់បាយអ្នកណាជួយអញ្ចឹងណាអញ្ចឹងអ្វីដែលខ្ញុំនិយាយថ្ងៃមុននោះខ្ញុំលើកឡើងថាអ្វីដែលយើងបានសាងយើងអ្នកទទួលបាទខ្លួនទីពឹងខ្លួនអាចំណុចសំខាន់ទី1ដែលសម្ដៅដល់អធិរាជមហាសាច់ទី2លទ្ធផលដែលអធិរាជមហាសាច់បានទទួលថ្ងៃនេះគឺជាអ្វីដែលគាត់បានសាងកន្លងមកបាទយើងជាមនុស្សមានដៃមានជើងមានខួរក្បាលមានកម្លាំងនេះកំហែងមិនចង់គេជួយរហូតឬក៏យ៉ាងម៉េចมันអាចទៅរួចទេបាទបើយើងមិនចេះជួយខ្លួនឯងអ្នកណាមកជួយយើងហ្នឹងហើយហើយខ្ញុំបាននិយាយពាក់ព័ន្ធទៅនឹងអាចារ្យហ្វីថាការចេញឃ្លីបវីដេអូណាមួយសូមឲ្យចេញដោយសិលធម៌ទៅកុំជេរប្រមាថគ្នាកុំរ៉េបទៅជាជេរម៉ែឪគេពាក្យអសុរោះអាហ្នឹងយើងបង្កើតនៃវប្បធម៌នៃការជេរប្រមាថគ្នាទីបំផុតជាតិសាសន៍ខ្មែរយើងទេដែលជាដាបអោននោះនោះជាអ្វីដែលខ្ញុំបាននិយាយហើយជាគោលបំណងរបស់ខ្ញុំកន្លងមកខ្ញុំជាអ្នកសារព័ត៌មានក៏ដោយប៉ុន្តែខ្ញុំមិនសូវបានផ្សាយរឿងនយោបាយប្រមាណទេបាទប៉ុន្តែខ្ញុំឃើញថាបងប្អូនខ្មែរយើងនៅក្នុងប្រទេសនៅក្រៅប្រទេសសត្វតែខ្មែរដូចគ្នាឈាមខ្មែរតែមួយទេបាទធ្វើការរ៉េបធ្វើការចេញឃ្លីបវីដេអូសត្វតែជាការជេរប្រមាថគ្នាមិនមែនជេរធម្មតាទេឥឡូវនេះជេរដល់ម៉ែជេរដល់ពូតែម្ដងសាហាវមែនទែនហើយសម្រាប់ខ្ញុំដែលខ្ញុំបានចេញឃ្លីបវីដេអូថ្ងៃមុននោះបាទខ្ញុំនិយាយមានបងប្អូនខ្លះក៏គ្រប់ត្រហើយមានបងប្អូនខ្លះទៀតក៏ធ្វើការជេរបចោហើយជេរបចោពាក្យថាថាទេបាទជេរដល់ម៉ែឪជេរដល់ពូជាដើមខ្ញុំអត់យល់ពីបងប្អូនតើបងប្អូនរបស់គ្នាគ្រប់ត្រការជេរប្រមាថឬយ៉ាងម៉េចអានេះខ្ញុំនិយាយនេះអត់ខ្លាចបងប្អូនខំទេអ្វីដែលបងប្អូនធ្វើការជេរប្រមាថវាបង្ហាញអំពីសីលធម៌របស់បងប្អូនវាគ្មានប៉ះពាល់ដល់ខ្ញុំទេប៉ុន្តែខ្ញុំមានអារម្មណ៍ថាសោកស្ដាយនៅពេលដែលអ្នកលេងបណ្ដាញសង្គម Facebook ជាពិសេសគឺខ្មែរយើងចូលចិត្តជេរបចោគ្នាបានអីមកវិញខ្ញុំសួរថានៅពេលដែលបងប្អូនធ្វើការជេរប្រមាថគ្នាតាមបណ្ដាញសង្គម Facebook ហើយសត្វតែជាខ្មែរដូចគ្នាតើបានអីមកវិញតើយើងអាចដោះបានទេការរីកគុណក្នុងនៃស្ថាបនាប្រើពាក្យពេចន៍សំរម្យមានសិលធម៌បានអត់ហេតុអ្វីក៏ត្រូវតែចាំបាច់ជេរគ្នាហែងអញណាអាចអាឆ្កែអាឆ្មាអីជាដើមនេះជេរដល់ពូជគេជាដើមនេះអ្នកដែលជេរក៏ទទួលខុសត្រូវខ្លួនឯងទៅបាទអ្នកដែលកំពុងតែចេញឃ្លីបវីដេអូរ៉េបជេរប្រមាថគ្នាចេញឃ្លីបវីដេអូជេរម្រាយគ្នាអានឹងមហាជនគាត់វិនិច្ឆ័យទៅគាត់វាតម្លៃទៅតើបុគ្គលនឹងជាបុគ្គលវាមិនមានសិលធម៌កម្រិតណាគាត់នឹងទទួលដល់ខ្លួនឯងហើយអ្វីដែលខ្ញុំនិយាយខ្ញុំឃើញថាពេលដែលមានការជេរប្រមាថគ្នាបរទេសគេសើចចំអកយើងណានៅពេលដែលខ្មែរយើងមិនមែនថាមានន័យថារីកគុណក្នុងនៃសាបនាទេអានេះមែនរីកគុណនេះជេរបចោលនេះហ្មងសบายចិត្តមែនទេសบายចិត្តខ្លាំងណាស់តែមែនទេដែលឃើញមួយថ្ងៃថ្ងៃចេញឃ្លីបវីដេអូជេរគ្នាវិញមកខ្មែរគ្នាឯងនឹងរ៉េបជេរគ្នាពាក្យអសរោះពេលស្អិតថាក្ដួយម៉ែហែងអីចឹងចាដើមទេសំដែរសំហ៎ហើយខ្ញុំចេញឃ្លីបវីដេអូខ្ញុំមកខ្លាចបងប្អូនខំទេហើយចង់ប្លុកខ្ញុំក៏ប្លុកទៅបាទចង់ជេរក៏ជេរទៅខ្ញុំអត់មានឆ្លើយតបទៅបងប្អូនទេអ្វីដែលខ្ញុំនិយាយនេះខ្ញុំសោកស្ដាយតែបងប្អូនលេងតាមបណ្ដាញសង្គម Facebook ហើយប្រើពាក្យអសរោះជេរប្រមាថគេបែបនេះច
ង់កែក៏កែទៅមិនចង់កែជេរទៀតក៏ជេរទៅខ្ញុំគ្មានឈឺក្បាលវល់មុខបងប្អូនទេបាទអានេះវាជាសិលធម៌ជាកម្រិតវប្បធម៌សិលធម៌របស់បងប្អូនទេគ្មានប៉ះពាល់ដល់ខ្ញុំទេបាទទោះបីជាខ្ញុំនិយាយព័ត៌មានទោះបីខ្ញុំនិយាយបញ្ហាសង្គមប៉ុន្តែខ្ញុំរក្សាបាននៅក្រមសិលធម៌របស់ខ្ញុំខ្ញុំមិនដែលប្រើពាក្យជេរប្រមាថទេទោះតែជេរប្រមាថមែនបាទមានអ្នកមើលច្រើនមែនទេហើយយើងនិយាយធម្មតាទៅទៅចាំបាច់ជេរគ្នាទៅអីខ្ញុំនិយាយនេះខ្ញុំមើលឃើញថាហេតុអីក៏ខ្មែរយើងធ្លាក់សិលធម៌ឆ្នាំនេះធ្លាក់សាហាវបងបាទឥឡូវខ្ញុំជួបប្រទេសហើយខ្ញុំមិនដែលចេញឃ្លីបវីដេអូពាក់ព័ន្ធប្រៀបធៀបនយោបាយស្អីទេខ្ញុំមិនដែរទេខ្ញុំធ្វើតែការងារសង្គមរបស់ខ្ញុំទេបាទប៉ុន្តែនៅពេលដែលខ្ញុំចេញឃ្លីបវីដេអូនោះឃើញថាអ្នកមើលច្រើនដែរបាទជាង 200k play នោះតែខ្ញុំឃើញការខមមិនជេរបាទមានអ្នកគាំទ្រខ្លះមានអ្នកជេរខ្លះបើរីគុណនេះតែថៃបាទចាំបាច់ជេរក៏ជេរទៅប្លុកក៏ប្លុកទៅខ្ញុំមិនឈឺក្បាលបើមុខឲ្យខ្ញុំហើយបន្តជេរទៅទៅបាទបន្តជេរទៅទៅហើយមិនត្រូវគាំទ្រប៉ាក់នឹងត្រូវប៉ាក់ជួយយើងមកជីវិតមែនហើយយើងអត់ចេះប្រឹងតស៊ូណែទៅណាខ្លួនទីពឹងខ្លួនណាតប្រាប់ប៉ុណ្្នឹងទេហើយចង់ជេរបន្តទៅខ្ញុំឈឺក្បាលបើមុខបងប្អូនទេអរគុណ